សិស្សៗទាំងអស់គ្នាជួយខ្ញុំម្ដងទៀតបញ្ញាថ្ងៃនេះគឺខ្ញុំមកនិយាយអំពីរឿងកំពុងតែក្តៅគុកខ្លាំងមែនទែនជាមួយនឹងតកតងជាមួយនឹងកីឡាករបាល់ទាត់ដល់ល្បីឈ្មោះដែលគាត់មានតំណែងស្នេហាជាមួយនឹងសង្ស្ថារបស់គាត់ដែលជាភេទទី3អញ្ចឹងណាអញ្ចឹងតើតម្រូវពួកគាត់ប៉ិចប្រកាសឲ្យគាត់ប៉ិចស្រាញ់គ្នាមែនអត់តោះមកស្ដាប់ជាមួយនឹងខ្ញុំឬយើងដឹងថាបើណាគេដែលគាត់ fan បាល់ទាត់គាត់ប៉ិចស្គាល់ហើយពីព្រោះគាត់ល្បីឈ្មោះខ្លាំងមែនទែនរបស់បារាំងអញ្ចឹងណាដែលគាត់មានឈ្មោះពេញថា Kylian Mbappé Lottin ដែលគាត់មានអាយុ24ឆ្នាំហើយគាត់ជាកីឡាកររបស់ប្រទេសបារាំងអញ្ចឹងណាគេទៅគាត់ល្បីឈ្មោះមែនតើអញ្ចឹងតែដឹងតែបើតាល្បីឈ្មោះគាត់គាត់ជាមានទំនាក់ទំនងស្នេហាជាមួយនឹងសង្សាររបស់គាត់អីចឹងទៅប៉ុន្តែក្នុងអំឡុងដូចជាមួយឆ្នាំពីរឆ្នាំមុនហ្នឹងគឺគាត់មានទំនាក់ទំនងស្នេហាជាមួយនឹងមិត្តស្រីរបស់គាត់ដែលមានឈ្មោះថា Rose Bertram ដែលគាត់មានអាយុ28ឆ្នាំគាត់ជាតារាម៉ូដែលអញ្ចឹងប៉ុន្តែមិត្តតែពីរបស់គាត់ហ្នឹងគឺជាស្រីសុទ្ធធម្មតាអីទេប៉ុន្តែដល់ពេលគាត់ស្រាញ់គ្នាដូចជាម៉ារីយ៉ាបានម៉ារីយ៉ាធំក៏ទំនាក់ទំនងពួកគាត់ហិងស្ងាត់ដូចអត់សាសនាដូចមុនអញ្ចឹងណាបន្ទាប់មកក៏ទៅទៅដូចជាប្រហែលខែក្រោយនេះក៏មកពេលហ្នឹងគាត់មានទំនាក់ទំនងស្នេហាថ្មីជាមួយនឹងមិត្តស្រីរបស់គាត់ថ្មីហ្នឹងដែលមានឈ្មោះថា Enesper ដែលគាត់មានអាយុ32ឆ្នាំហើយគាត់ក៏ជាតារាម៉ូដែលអញ្ចឹងណាប៉ុន្តែគាត់ក៏ជាបុរសប៉ុន្តែគាត់បានកែភេទកែទៅជាមនុស្សស្រីអញ្ចឹងគឺគាត់ដូចជាមនុស្សស្រីអញ្ចឹងណាហើយពួកគាត់បានទំនាក់ទំនងគ្នាអីចឹងទៅប៉ុន្តែពួកគាត់ទំនាក់ទំនងគ្នាបានតែរយៈពេលប្រហែលខែអញ្ចឹងក៏ពួកគាត់បានបើថាបញ្ចប់ក៏បានបែកគ្នាអញ្ចឹងណាពួកព្រួយសូម្បីតែក្នុង Instagram ក៏ពួកគាត់លើកថាបាន unfollow គ្នាដែរបើថាពួកគាត់បែកគ្នាអញ្ចឹងណាហើយខ្ញុំសម្បាក់ពួកកញ្ចក់អន្តិកថាទោះបីជាគាត់ស្រឡាញ់ស្រីស្រឡាញ់ប្រុសឬមួយក៏ស្រឡាញ់ភេទទី3ឬមួយក៏ស្រឡាញ់ផលគ្នាអីក៏ដោយខ្ញុំគិតថាវាមានរឿងអីត្រូវខុសឬមួយក៏ខុសអីទេដែលថាតែយើងស្រឡាញ់អ្វីដែលជាយើងស្រឡាញ់បើថាបែកដូរយើងត្រូវការអញ្ចឹងណាយទៅដែលថាតែយើងដឹងថាស្នេហាគឺគេមានបានកំណត់ភេទកំណត់ពណ៌សម្បល់ឬមួយក៏កំណត់រូបរាងអីទេបានន័យថាបើយើងស្រឡាញ់អីដែលយើងត្រូវការគឺយើងស្រឡាញ់ទៅវាមានខុសឆ្គងឬមួយក៏អីទេបើយើងស្រឡាញ់ទោះបីយើងស្រឡាញ់ភេទដូចគ្នាស្រឡាញ់អីក៏ដោយប៉ុន្តែអ្វីដែលសំខាន់នោះគឺចង់ថាចេះហេតុអីបានជាបើថាចេះអ្នកស្រឡាញ់ភេទដូចគ្នាគេគ្រាន់តែហើគូស្គាល់ឲ្យខ្លួនគេសោះប៉ុន្តែហេតុអីបានជាអ្នកទាំងអស់គ្នាបែរទៅជាខឹងសម្បាសោះចំអកឬថាប៊ូលីឬអាងដោយគ្រាន់តែគេហើគូស្គាល់ឲ្យគេខ្លួនឯងសោះហេតុអីបានជាត្រូវអ្នកទាំងអស់គ្នាខឹងដោយសារអីបើសិនជាគេហើឲ្យអ្នកទាំងអស់គ្នាចាំអ្នកទាំងអស់គ្នាខឹងចឹងអញ្ចឹងវាពិតជាអយុត្តិធម៌ខ្លាំងមែនទែនចំពោះអ្នកដែលគាត់ស្រឡាញ់ភេទដូចគ្នាអញ្ចឹងណាយីទៅវាអស្មារភាពដោយសារគេគ្រាន់តែស្រឡាញ់អ្នកទាំងអស់គ្នាបែរជាសោះចំអកជន់ឈ្លីទៅលើភេទគេអញ្ចឹងណាអញ្ចឹងគឺហេតុអីបានជាត្រូវធ្វើអញ្ចឹងវាចេះថាវាអត់សមណាហើយកុំនិយាយពាក្យថាផ្សេងភេទដូចគ្នាធ្វើបាត់បង់ធនធានមនុស្សយទៅគឺវាមានបាត់បង់ទេតាបងដឹងអត់ថាបាត់បង់ធនធានមនុស្សនោះគឺបាត់បង់កាត់ឡើងចេញពីអីគឺកាត់ឡើងចេញពីពួកបងបងដែលបានដែលអ្នកដែលគាត់រើសអើងភេទអ្នកដែលគាត់រើសអើងមនុស្សវាថាសាច់ចំអកប៊ូលីគេអានឹងទៅបាត់បង់ធនធានមនុស្សល្អរបៀបអញ្ចឹងណាអញ្ចឹងហើយសូមបងបងយល់ផងបើសិនជាបងបងកាត់មកមានភេទច្បាស់លាស់ស្រីផុសពេញលក្ខណៈហើយគួរតែកុំមកជន់ឈ្លីទៅលើវាថាអ្វីដែលគេស្រឡាញ់បើគេស្រឡាញ់អីរឿងរបស់គេស្រឡាញ់ទៅអញ្ចឹងគឺវាតែប៉ុណ្្នឹងទេអរគុណច្រើនមែនទែនបាយបាយ